នៅវេលាបងដប់ព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2025ក្រុមហ៊ុនសំណង់សៀងហៃ ICG បានដំឡើងធ្នឹមស្ពានបង្ហើយនៅប្រឡោះទី26ដើម្បីភ្ជាប់តួស្ពានទាំងមូលនៃគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គខេត្តក្រចេះចំពោះស្ពានទាំងមូលត្រូវបានចែកចេញជា3ផ្នែកគឺផ្នែកខាងកើតជាប្រភេទធ្នឹមរាងអក្សរតេមានចំនួន20ប្រឡោះផ្នែកកណ្ដាលជាប្រភេទធ្នឹមប្រអប់មានចំនួន6ប្រឡោះនិងផ្នែកខាងលិចជាប្រភេទធ្នឹមរាងអក្សរតេមានចំនួន10ប្រឡោះគិតត្រឹមដើមខែឧសភាឆ្នាំ2025នេះគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គខេត្តក្រចេះសម្រេចលទ្ធផល 94.10% ហើយខណៈដែលគម្រោងទាំងមូលរួមមានគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គខេត្តក្រចេះដែលមានប្រវែងសរុបចំនួន 1761 ម៉ែត្រផ្លូវមេតភ្ជាប់ប្រវែងជាង15គីឡូម៉ែត្រផ្លូវមេតភ្ជាប់ត្រើយខាងកើតប្រវែងជាង7គីឡូម៉ែត្រនិងការតភ្ជាប់នៅត្រើយខាងលិចមានប្រវែង8គីឡូម៉ែត្រព្រមទាំងផ្លូវខ្នែងចំនួន4ខ្សែទៀតដែលមានប្រវែងជាង16គីឡូម៉ែត្រសម្រាប់លទ្ធផល 69.91% បើគ្មានការប្រែប្រួលទេស្ពានឆ្លងកាត់ទន្លេមេគង្គខេត្តក្រចេះអាចនឹងបើកឲ្យប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់បណ្ដោះអាសន្ននៅអំឡុងខែកញ្ញាឆ្នាំ2025ខាងមុខជាការពិតណាស់ផ្លូវស្ពានគឺជាសរសៃឈាមនៃសេដ្ឋកិច្ចជាតិនិងជាអាទិភាពគន្លឹះទី2នៅក្នុងចំណោមអាទិភាពគន្លឹះទាំង5មានមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យានៃយុទ្ធសាស្ត្របញ្ញកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលដោយនៅក្នុងកិច្ចការអាទិភាពទី2នៃបញ្ញកោណទី2គឺជាការលើកកម្ពស់ការតភ្ជាប់និងការបង្កើនប្រសិទ្ធភាពនៃវិស័យដឹកជញ្ជូនគម្រោងស្ពាននិងផ្លូវតភ្ជាប់នេះគឺជាគម្រោងយុទ្ធសាស្ត្រដ៏សំខាន់សម្រាប់ការតភ្ជាប់ទំនាក់ទំនងនិងជាក្តីសង្ឃឹមរវាងប្រជាពលរដ្ឋដែលរស់នៅត្រើយខាងកើតនិងប្រជាពលរដ្ឋដែលរស់នៅត្រើយខាងលិចទាំងការតភ្ជាប់តំបន់ដាច់ស្រយាលនៅភូមិភាគឦសាននៃប្រទេសកម្ពុជាមកកាន់ទីប្រជុំជននៃភូមិភាគកណ្ដាលនិងទៅកាន់ភាគពាយ័ព្យនៃប្រទេសកម្ពុជាគម្រោងនេះគឺជាផ្នែកមួយនៃផ្លូវជាតិលេខ 60B តភ្ជាប់ពីខេត្តក្រចេះទៅខេត្តកំពង់ធំនិងមានភាពប្រតិក្រឡាគ្នាជាមួយផ្លូវជាតិសំខាន់ៗដូចជាត្រើយខាងលិចភ្ជាប់ទៅផ្លូវជាតិលេខ 6 ត្រង់ផ្លូវបំបែកកំពង់ថ្មនៃខេត្តកំពង់ធំឆ្ពោះទៅកាន់ខេត្តសៀមរាបនិងតភ្ជាប់តាមរយៈផ្លូវលេខ 279 ឆ្ពោះទៅកាន់ខេត្តកំពង់ចាមចំណែកឯត្រើយខាងកើតវិញគឺការតភ្ជាប់ទៅកាន់ផ្លូវជាតិលេខ 7 ឆ្ពោះទៅកាន់ខេត្តស្ទឹងត្រែងខេត្តរតនគិរីខេត្តមណ្ឌលគិរីនិងតភ្ជាប់ជាមួយផ្លូវជាតិលេខ 73 ដោយឆ្លងកាត់ស្រុកឆ្លូងស្រុកដំបែឆ្ពោះទៅកាន់ខេត្តត្បូងឃ្មុំរួចតភ្ជាប់ទៅកាន់ផ្លូវជាតិលេខ 7 ឆ្ពោះទៅកាន់ខេត្តកំពង់ចាមឬខេត្តព្រៃវែងរួចបន្តឆ្ពោះទៅកាន់រាជធានីភ្នំពេញ